សំណួរ5សំណួរ បើត្រូវបដូររូបរាងគ្នាមួយថ្ងៃតើរឿងដំបូងបង្អស់ដែលលៀន100ចង់ធ្វើហ្នឹងជាអីហើយមូលហេតុអី អត់ដែរគិតសោះហ្មង ចូលទូរស័ព្ទគាត់ចូលទៅ delete game តែគាត់ចូលចិត្ត ចុះឥឡូវណៃធ្វើកើត ធ្វើបានតែប៉ុន្តែអូនអត់មានសិទ្ធិព្រោះអីអូនគ្រាន់តែជាប្រពន្ធអូនមិនមែនម្ចាស់ទូរស័ព្ទហ្នឹងហងមួយទៀតខ្ញុំនឹងសម្លឹង នឹងសម្លឹងរបស់គាត់អាយុ រោមដង អឺច្របាច់ ច្បាច់អីគេច្បាស់ទេច្បាច់ អាអាឡាញ់សាច់សាច់បានហើយ អីច្បាច់តែដូរគ្នាបាទ បើគាត់ខ្មើតដែរខ្ញុំក៏ខ្មើតហ្នឹងពិបាកតិច តែគេនេះគាត់ថាចេះស្អីស្អាតព្រោះស្អាតគេនៅមួយគ្នាមួយថ្ងៃចឹងទៅអូយដឹងតែអត់ទេមកដូចគ្នា មួយទៀតតែអោបរាងកាយខ្ញុំវិញ មិនចឹង អូ ចូលចិត្តនិស្ស័យនិតនិត ឥឡូវអប់នេះមួយអប់នេះមួយ ខ្ញុំសុំបកស្រាយមួយមកខ្ញុំស្មានតែគេចេះគាត់នឹងទៅអោបខ្លួនឯងដោយសារអីមោទនភាពខ្លួនឯង គឺមកគិតចឹងដែរតា អោបខ្ញុំអត់នៅតែ អាអូសំណួរទី2តើអ្វីជារឿងសម្ងាត់ដ៏គួរឲ្យអស់សំណើចមួយដែលទាំងពីរអ្នកហ្នឹងក៏ដែរប្រាប់ពួកយើងសោះប្រាប់ពួកបងអ្នកគួរនេះអា មនុស្សគាត់ផោមយល់ណាហូបទៅសាច់ទេមិនចូលចិត្តហូបបន្លែទេឃើញស្អាតស្អាតចឹងហ៎ផោមស្អុយញាក់នៅតែមានថ្ងៃផោមឲ្យខ្លួនខ្ញុំក្នុងភួយថ្ងៃខ្លះទ្រីទ្រូតហើយឆ្លងអាពេលផោមនឹងបែកគូតចេញបែកទៅត្រតែខ្ញុំនឹង រោមដងរោ ព្រោះឲ្យសម្ងាត់ខ្ញុំផោងខាងនេះភើភើវាស្អុយដូចផោងដែរ ចេះនិយាយ ហាលៀនស្អុយមាត់មែន គេកាពះសងថាដូចខ្លួនឯងអត់ភើ អត់សូវហ៎ អីរឿងសង្ងាត់ខ្ញុំមួយដែរខ្ញុំផោមអត់ស្អុយទេណា អត់ដែរឃើញផោងទេ លៀនអត់ផោមហ៎គឺក្នុងអណៃចិត្តល្អចឹង ជ្រុលអាចយកមក អូគឺសម្ងាត់មុនបាយទប់ទឹកមួយបាយហើយទប់ទឹកមួយមួយស្ទុះទៀតងើបពីដេកមកមួយទៀត តែសំណួរទី3ពេលចេញក្រៅមួយគ្នាពីរនាក់ពួកអណៃហ្នឹងមានរឿងអីគេដែលហួសចិត្តដាក់គ្នាទៅវិញទៅមក ណាជួយចិត្តស្លន់និយាយទៅពេលសល់ច្រើនគាត់នៅនៅសិន ណែទៅ ចាប់ដល់ម៉ោងកន្លះម៉ោងចេញទៅបានគាត់ចាប់ដើមរៀបចំ បើដឹងឲ្យខ្ញុំយូរចឹងហើយមិនធ្វើខ្លួនអីឲ្យហើយហើយអង្គុយចាំដេកចាំហ្មងទៅហេតុអីបានត្រូវឲ្យខ្ញុំរំលឹករហូត បាទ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 កាប់កាប់សំណួរទី4តោះរោសំណួរហ្នឹងសម្រាប់អនឯងឲ្យអនឯងពីរជំរើសជំរើសទី1ដកទូរស័ព្ទថ្ងៃពេញជំរើសទី2ស្ដាប់អាលៀនលោថ្ងៃពេញអនឯងយកមួយណា ខ្ញុំលោមានអីហងស្ដាប់ទៅដកទូរស័ព្ទអត់អីលេង និយាយមែនណាគាត់រស់អត់ខ្ញុំបានគាត់អត់ទូរស័ព្ទបានទេ តោះសំណួរចុងក្រោយបើឲ្យដូរ skin care គ្នារយៈពេលមួយអាទិត្យព្រមអត់ ខ្ញុំអត់ដូរទេពីព្រោះគាត់អត់លាបអីផង ចេះរោដូរអត់ ចា អត់មានអីដូរមួយមែន ដូរផងដូរមិនចេញទេបើច្រើនពេកអានេះផងអានោះផងសេរ៉ូមផងគ្រីមម៉ាស់មុខទៅច្រើនពេក គេសិតតែមានទូនាទីសម្រាប់រៀងខ្លួនណាដូចយើងអាវពាក់លើខ្លួនបាំងខ្លួនខោតួខ្លួនណាចឹងអានោះវា